និកជនដែលចូលមកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះខ្ញុំនឹងចែកជូនបងប្អូនពីវិធីលេបខ្លួនសម្រាប់ផ្ដល់សំណើមដល់ស្បែកនិងធ្វើឲ្យស្បែកសភ្លឺថ្លាភ្លាមរូបមន្តនេះគឺល្អណាស់សម្រាប់អ្នកដែលមានស្បែកស្ងួតនិងស្បែកដែលខ្មៅស្រអាប់ខ្លាំងបងប្អូនអាចលាបលេនេះទាំងពេលថ្ងៃនិងនៅពេលយប់រូបមន្តនេះប្រើបានទាំងបុរសនិងនារីនិងគ្រប់វ័យឥឡូវសូមទៅមើលពីរបៀបធ្វើទាំងអស់គ្នាគ្រឿងផ្សំដែលយើងនឹងត្រូវការគឺលេលាបខ្លួនចាប្រទាលកន្ទុយក្រពើផនកូរ៉េវីតាមីន C និងវីតាមីន E ដំបូងបងប្អូនត្រូវយកវីតាមីន C ចំនួន5គ្រាប់ហើយបុកវាឲ្យបានម៉ត់ល្អវីតាមីន C ជួយបង្កើនប្រសិទ្ធភាពលេនិងកាត់បន្ថយការបំផ្លាញដោយពន្លឺព្រះអាទិត្យផ្ដល់ឲ្យបងប្អូននៅស្បែកដែលក្មេងជាងវ័យភ្លឺថ្លាជាងមុនឥឡូវនេះដាក់លេស៊ីត្រាចំនួន5ស្លាបព្រាបាយចូលទៅក្នុងចានបងប្អូនអាចប្រើលេលាបខ្លួនណាដែលបងប្អូនមានលេលាបខ្លួនស៊ីត្រាជាលេលាបខ្លួនដែលធ្វើឲ្យស្បែកសជាមួយនឹងម្សៅគុជរបស់ប្រទេសចិនពីធម្មជាតិសម្រាប់ស្បែកស្អាតបែបធម្មជាតិជាមួយនឹងពន្លឺសចែងចាំងរួចហើយដាក់ផនកូរ៉េចំនួន2កញ្ចប់បើបងប្អូនចង់ឲ្យសខ្លាំងអាចបន្ថែមផនកូរ៉េទៀតបានបន្ទាប់មកទៀតដាក់ចានប្រទាលកន្ទុយក្រពើចំនួន2ស្លាបព្រាបាយចានប្រទាលកន្ទុយក្រពើនឹងជួយផ្ដល់សំណើមនិងធ្វើឲ្យស្បែករលោងក៏ច្របល់គ្រឿងផ្សំទាំង3មុខនេះឲ្យបានសព្វចូលគ្នាល្អរួចហើយដាក់វីតាមីន C របស់យើងចុងក្រោយដាក់វីតាមីន E ចំនួន2គ្រាប់វីតាមីន E នឹងជួយឲ្យស្បែកស្រស់ថ្លានិងស្ដារស្បែកដែលស្ងួតខ្លាំងនិងធ្វើឲ្យស្បែកភ្លឺរលោងលេលាបខ្លួនរបស់យើងគឺបានរួចរាល់ហើយបងប្អូនអាចចាក់ចូលទៅក្នុងខ្លងហើយទុកប្រើបានយូររហូតដល់ទៅ2ខែសូមលាបលេនេះនៅលើស្បែកដែលស្អាតប្រើលេនេះគ្រប់ពេលដែលបងប្អូនចង់ប្រើជាពិសេសពេលបងប្អូនចេញក្រៅដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅភ្លឺថ្លានិងសស្អាតក្នុងរយៈពេលតែ1នាទីតែប៉ុណ្ណោះសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើបងប្អូនយល់ថាវីដេអូនេះមានអត្ថប្រយោជន៍សូមជួយចុច like ចុច share និងចុច subscribe YouTube Channel របស់នាងខ្ញុំផងណាសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតសូមជម្រាបលាបាយបាយ